សួស្តី អ្នកទាំងអស់គ្នា ខ្ញុំ អាក់សាក់ ស្វាគមន៍មកកាន់ វីដេអូ សម្រាប់ សាច់រឿង Avengers Earth Mightiest Heroes ភាគទី 17 ដែលនិយាយពីការធ្វើដំណើរមកដល់របស់ Kang the Conquerorអប isode មួយនេះគឺចាប់ផ្ដើមឡើងមកជាមួយនឹងយានធ្វើដំណើរឆ្លងពេលវេលារបស់ Kang ហៅថា Damocles គឺបានធ្វើដំណើរឆ្លងពេលវេលាពីអនាគតមកកាន់សតវត្សទី21នេះបានជោគជ័យរួចហើយ Kang ក៏បានធ្វើការត្រៀមខ្លួនក្នុងការបញ្ចេញគម្រោងនៃបេសកកម្មរបស់គាត់ផងដែរហើយនៅទីនោះយើងក៏បានឃើញ Ravonna ដែលជាគូស្នេហ៍របស់ Kang នឹងគឺកំពុងតែសន្លប់អនដែតគ្មានស្មារតីនោះទេការមកកាន់កន្លែងទីស្នាក់ការរបស់ក្រុម Avenger វិញម្ដង Steve Rogers ឬក៏ Captain America ហើយនិង Tony Stark ឬក៏ Iron Man គឺកំពុងតែនិយាយពិភាក្សាគ្នារឿងដែលខាង Media នឹងនាំគ្នាហៅ Tony Stark ថាជាមនុស្សអនាគតតើមាននៅយ៉ាងណាដែរចំណែកឯ Tony ក៏បានឆ្លើយថាមកពីគាត់នឹងគឺតែងតែព្យាយាមស្វែងរកវិធីសាស្ត្រក្នុងការបង្កើត Technology ថ្មីៗដើម្បីបម្រើជាប្រយោជន៍ដល់ជីវិតរស់នៅរបស់មនុស្សលោកក្នុងរយៈពេលរាប់រយឆ្នាំទៅខាងមុខទៀតនោះឯងហើយនៅទីនោះដែរ Cap ក៏បានមើលឃើញរូបថតរបស់ Iron Man កំពុងតែវាយគ្នាជាមួយនឹង Super Villain ដែររួចហើយគាត់ក៏បាននិយាយថាបើតាមរូបភាពមួយនេះគឺមើលទៅ Tony Stark នឹងគឺគ្មានចេះវាយគ្នាអីនោះទេគឺពឹងផ្អែកតែលើឈុតក្រោះ Iron Man របស់គាត់តែប៉ុណ្ណោះរួចហើយ Cap ក៏បានប្រាប់ឲ្យ Tony Stark នឹងចូលទៅជួបគាត់នៅក្នុងបន្ទប់ហ្វឹកហាត់ដើម្បីគាត់បង្រៀនឲ្យចេះវាយគ្នាហើយនៅទីនោះ Hulk ហើយនិង Hawkeye ក៏នាំគ្នាមកអង្គុយមើលពីអ្នកនឹងវាយគ្នាផងដែរនៅពេលវឹកហាត់នោះទោះជាខែបន្ធូរដៃឲ្យឬក៏ឲ្យវាយមុនយ៉ាងណាក៏ដោយក៏ Tony Stark នឹងគឺគ្មានធ្វើស្អីការទៅលើខែបនោះទេតស៊ូមិនបានកន្លះនាទីផងក៏ត្រូវបានខែបដាក់ឲ្យដួលរហូតតែម្ដងរីឯហុកអាយជាមួយនឹងហុកវិញក៏បាននាំគ្នាសោចឡើងចង់រយះគូទៅហើយនៅពេលនឹង Tony ក៏លេងចង់ហាត់ទៀតនឹងបាននិយាយថាបើសិនជាមានឈុតក្រោះរបស់គាត់នោះគឺមិនឲ្យខែបតស៊ូបានមួយទឹកនោះទេចំណែកឯខែបវិញក៏បានដាស់តឿនផងដែរថាកុំពឹងផ្អែកអ្វីគ្រប់យ៉ាងទៅលើឈុតក្រោះរបស់គាត់ខ្លាំងពេកការមកកាន់ Saw Ant-Man ហើយនឹង The Wasp វិញម្ដងក្រោយពេលដែលពួកគេធ្វើការបង្ក្រាប Super Villain ម្នាក់ឈ្មោះថា Blizzard ហើយអ្នកទាំងបីក៏បាននាំគាត់ធ្វើដំណើរទៅកាន់មន្ទីរឃុំឃាំងពិសេសមួយដែលក្រុម Avengers និងក្រុម Super Hero បែបគ្រួសារហៅថា Fantastic Four រួមគ្នាបង្កើតចេញមកពលគឺទីតាំងនៃគុកពិសេសមួយនេះគឺស្ថិតនៅក្នុងវិមាន Dimension មួយទៀតហៅថា Negative Zone ដូច្នេះទោះជាមានប្រតិការរហែកគុកសារជាថ្មីក៏ដោយក៏ពួក Super Villain អស់នេះមិនដឹងរតនាកើតនោះទេព្រោះតែស្ថិតនៅក្នុងចក្រវាលផ្សេងគ្នាបែបនេះហើយនៅពេលដែលឆ្លងចូលទៅក្នុងគុកមួយនឹងដែលពួកគេហៅថា Number 42យើងក៏បានឃើញមនុស្សយន្ត Ultron ជាច្រើននាក់ដែល Ant-Man និង Iron Man បង្កើតឡើងមកជាជំនួយដល់ការងារ Super Hero មួយនេះក៏ដូចជាអ្នកយាមកាមមន្ទីរឃុំឃាំងមួយនេះផងដែរការត្រឡប់មកកាន់ Captain America និង Iron Man វិញម្ដងដែលកំពុងតែនិយាយគ្នារឿងការប៉ាន់ស្មានពីគ្រោះថ្នាក់ដែលអាចកើតឡើងក្នុងពេលអនាគតដើម្បីការពារពិភពលោកមួយនេះ Kang the Conqueror ជាមួយនឹងកៅអីពិសេសរបស់គាត់ក៏បានបង្ហាញខ្លួនមកយ៉ាងកាចយកតែមែនទែនតែម្ដងនិងបានណែនាំខ្លួនឈ្មោះថា Kang ហើយគាត់ធ្វើដំណើរឆ្លងពេលវេលាមកពីអនាគតដើម្បីកម្ចាត់ Captain America ចោលរួចហើយពេលនឹង Captain America និង Iron Man ក៏បានព្យាយាមធ្វើការប្រយុទ្ធគ្នាជាមួយនឹង Kang តែម្ដងហើយពេលនឹង Iron Man ក៏បានចាប់អារម្មណ៍ដឹងដែរថាអាវុធរបស់ Kang នេះគឺសុទ្ធតែមានបច្ចេកវិទ្យាខ្ពស់ខ្ពស់យកតែមែនទែនដោយគ្រាប់មីស៊ីលរបស់ Iron Man នឹងគឺហាក់ដូចជាវត្ថុបុរាណអញ្ចឹងបើសិនជាយកទៅប្រៀបធៀបជាមួយនឹង Kang ហើយទាំងឈុតកៅអៅរបស់ Kang រួមទាំងកៅអីពិសេសរបស់គាត់ទីនោះទោះជា Iron Man និង Cap ខំប្រឹងយ៉ាងណាក៏ដោយក៏មិនរង្គើសក់របស់គាត់នោះទេបន្តមកទៀតពួកគេក៏បានធ្វើការកោះហៅសមាជិកនៃក្រុម Avenger ផ្សេងទៀតផងដែររួចហើយក៏បានព្យាយាមនិយាយសួររកហេតុផលក្រោយទង្វើរបស់ Kang មួយនេះរួចហើយ Kang ក៏បានរៀបរាប់ថាគាត់នឹងគឺធ្វើដំណើរមកពីសតវត្សទី41គឺកំឡុងពេលខ្ទង់2000ឆ្នាំខាងមុខទៀតហើយគាត់ឆ្លងពេលវេលាចូលមកដល់ពេលនេះគឺដើម្បីលុប Captain America បំបាត់ចោលពី Timeline ពីពេលនេះដើម្បីជួយសង្គ្រោះពិភពលោកស្របពេលនោះដែរហុកក៏បានបង្ហាញខ្លួនមកពីក្រោយខ្នងរបស់ Kang និងបានចាប់បោកគាត់ទៅដល់បរិវេណមួយទៀតរីឯ Hawkeye, Black Panther, Thor, Ant-Man ហើយនិង The Wasp ក៏បានធ្វើដំណើរទៅដល់ទីនោះស្របពេលគ្នាផងដែរចំណែកឯ Kang ក៏បានបន្តនិយាយដែរថានៅក្នុងសតវត្សទី41នោះគឺគាត់នឹងហើយគឺជាអធិរាជគ្រប់គ្រងអ្វីគ្រប់យ៉ាងតែសុកសុកគឺស្រាប់តែរកឃើញថាបន្តពេលវេលាឬក៏ Timeline របស់គាត់នឹងគឺចាប់ផ្ដើមរលាយតិចតីចំណែកឯមូលហេតុដែលគាត់ស្វែងរកឃើញនោះគឺដោយសារតែ Captain America នោះឯងដែលមិនគួរណា Captain America មួយនឹងមានវត្តមានខុសពេលវេលាចូលមកដល់សតវត្សទី21បែបនេះនោះទេ
ហើយដោយសារតែក្រុម Avenger នៅតែបន្តការពារ Captain America ពីការវាយប្រហាររបស់គាត់បែបនេះ Kang ក៏បានប្រើកៅអីពិសេសរបស់គាត់នាំក្រុម Avenger ទាំងអស់ធ្វើដំណើរឆ្លងពេលវេលាទៅកាន់រយៈពេល10ឆ្នាំខាងមុខទៀតហើយក្នុងកំឡុងពេលនោះដែរយើងក៏បានឃើញស្ថានភាពនៅលើភពផែនដីនឹងគឺទទួលរងវិនិច្ឆ័យកម្មយ៉ាងខ្លាំងយោតែមែនទែនអ្វីគ្រប់យ៉ាងគឺខ្ទេចខ្ទីអស់ទៅហើយគ្មានស្រមោលមនុស្សគ្មានអាគារគ្មានស្អីនោះទេគឺមានតែភ្លើងកំពុងឆេះហើយនឹងផេះនៃសាកសពតែប៉ុណ្ណោះខេងក៏បានបន្តនិយាយថានៅក្នុងរយៈពេលខ្លីខាងមុខនៃ timeline របស់ក្រុម Avenger គឺនឹងមានសង្គ្រាមដ៏ធំមួយរវាងពូជសាស Alien ចំនួន2គឺពូជសាស Kree ហើយនិងពូជសាស Scroll នៅលើភពផែនដីនេះហើយដោយសារតែសកម្មភាពរបស់ Captain America នឹងហើយទើបធ្វើឲ្យពិភពលោករលាយខ្ទេចខ្ទីសក៏បាននិយាយថាគាត់មិនជឿឡើយហេតុអីក៏ Captain America ត្រឹមតែជាមនុស្សម្នាក់ធម្មតាអាចទទួលខុសត្រូវលើព្រឹត្តិការណ៍ដ៏ធំបែបនេះប៉ុន្តែខេងក៏បាននិយាយថាវានឹងគឺអាចជារឿងធម្មតាមួយដែល Captain Americaបានធ្វើហើយរឿងធម្មតាមួយនឹងអាចជះឥទ្ធិពលបង្កើតជាព្រឹត្តិការណ៍ដ៏ធំហាសាលនោះឯងដូច្នេះខេងក៏បាននិយាយថាគាត់នឹងគឺមានគម្រោងសម្រាប់ Captain America ចោលរួចហើយគាត់គឺនឹងតាំងខ្លួនធ្វើជាអធិរាជគ្រប់គ្រងផែនដីមួយនេះនិងប្រើเทคโนโลยีទំនើបរបស់គាត់នឹងដើម្បីត្រៀមខ្លួនទប់ទល់ជាមួយនឹងព្រឹត្តិការណ៍សង្គ្រាមក្នុងពេលអនាគតនិងការពារផែនដីក៏ដូចជាបន្ទាត់ timeline របស់គាត់នៅពេលអនាគតផងដែរក្រោយពីលើការរៀបរាប់របស់ខេងហើយ Captain America ក៏បាននិយាយដែរថាបើសិនជាមកពីគាត់ពិតមែនដែលធ្វើឲ្យផែនដីខ្លាចទៅជាបែបនេះដូច្នេះគាត់ក៏សឹកចិត្តប្រគល់ខ្លួនឲ្យខេងសម្រាប់ចោលក៏បានដែរប៉ុន្តែពេលនឹង Iron Man ក៏បានបដិសេធដោយនិយាយថាបើតាមមើលទៅនេះអាពាក់ខេង The Conqueror នឹងគឺចរិតដូចជាអន់ពេកមិនអាចទុកចិត្តបានឡើយហើយអនាគតរបស់ពួកគេយ៉ាងណាគឺពួកគេផ្ទាល់ជាអ្នកដោះស្រាយដូច្នេះគាត់ក៏បានស្រែកហៅ Avengers Assemble រួចហើយក៏បានធ្វើការរួមគ្នាវាយទៅលើខេងតែម្ដង Iron Man ក៏បានបាញ់ Blaster របស់គាត់ Hawkeye ក៏បានបាញ់ព្រួញ Captain America ក៏បានគប់ Seal Thor ក៏បានប្រើញញោមញោនា The Wasp បានបាញ់ថាមពលពិសរបស់នាង Hulk ក៏បានប្រើកណ្ដាប់ដៃកម្លាំងយារីអៃអែនមែនក៏បានពង្រីកខ្លួនឡើងប៉ុណ្ណានៃនិយាយទៅគ្រប់គ្នាគឺបានប្រើគ្រប់ក្បាច់គ្រប់វិធីតែម្ដងនាំគ្នាវាយទៅលើខេងប៉ុន្តែពួកគេគឺហាក់ដូចជាវាយមិនចូលរបាំងការពាររបស់ខេងនោះទេនៅពេលនឹងដែរខេងក៏មានគម្រោងទុកក្រុម Avenger ចោលនៅទីនេះនិងប្រើកៅអីរបស់គាត់ឆ្លងពេលវេលាត្រឡប់ទៅវិញប៉ុន្តែភ្លាមនោះដែរអែនមែនក៏បានបញ្ជាពពួកសត្វស្រមោចសត្វចង្រិតនិងពពួកសត្វល្អិតផ្សេងៗជាច្រើនទៀតទៅហោមព័ទ្ធខេងតែម្ដងពលគឺទោះជាស្ថានភាពពិភពលោកមួយនេះកំពុងតែរលាយបែបនេះពិតមែនក៏នៅតែមានពពួកសត្វល្អិតនឹងនៅរស់ដដែលហុកក៏បានធ្វើការដំដីមួយទំហឹងឡើងរង្គើខេងធ្លាក់លើកៅអីរបស់គាត់ហើយក្រុម Avenger ក៏បាននាំគ្នាហោមព័ទ្ធខេងសាជាថ្មីប៉ុន្តែពួកគេគឺហាក់ដូចជាធ្វើអីទៅលើគាត់មិនកើតនោះទេដោយសារតែសភាវុធបច្ចេកវិទ្យាទំនើបជាច្រើនដែលខេងមានស្របពេលនឹង Iron Man ក៏បានឡើងទៅអង្គុយលើកៅអីរបស់ Kang ដើម្បីពិនិត្យមើលពីវិធីឆ្លងពេលវេលាត្រឡប់ទៅកាន់ពេលបច្ចុប្បន្នវិញហើយក្រោយពេលព្យាយាមមួយសន្ទុះ Iron Man ក៏បានរកឃើញដែរថាទោះជានេះគឺជាបច្ចេកវិទ្យាពីអនាគតពិតមែនគឺនៅតែមិនអាចគេចផុតពីការសរសេរកូដមូលដ្ឋានគ្រឹះមួយចំនួននោះទេហើយជាពិសេសនោះវាក៏ទាក់ទងជាមួយនឹងបច្ចេកវិទ្យារបស់ក្រុមហ៊ុន Stark Industries របស់គាត់ទៀតផង Iron Man ក៏រកវិធីក្នុងការប្រើប្រាស់កៅអីមួយនេះបាននឹងបានបញ្ជូនពួកគេទាំងអស់គ្នាត្រឡប់ទៅកាន់ពេលបច្ចុប្បន្នវិញចំណែកខេងក្រោយពីបាត់បង់កៅអីរបស់គាត់បែបនេះក៏ត្រូវបានក្រុម Avenger វាយឡើងចាស់ដៃតែម្ដងប៉ុន្តែពេលនឹងដែរខេងក៏បានចុចកុងតាក់ឲ្យគ្នាៗរបស់គាត់ធ្វើការនាំយកគាត់ហើយនឹងកៅអីត្រឡប់ទៅកាន់យានរបស់ខ្លួនវិញផងដែរចំណែកឯក្រុម Avenger វិញក្រោយពីឆ្លងកាត់ប្រតិការមួយនេះពួកគេក៏បានត្រៀមខ្លួនក្នុងការប្រឈមមុខនឹងការត្រឡប់មកវិញរបស់ខេងសាជាថ្មីចំណែកឯខេងវិញក្រោយពេលបរាជ័យពីប៉ាអាវែនជឺលើកដំបូងបែបនេះគាត់ក៏បានធ្វើការកោះហៅបញ្ជូនទ័ពរបស់គាត់នឹងមកបន្ថែមជាច្រើនហើយខេងក៏បាននិយាយដែរថាគាត់នឹងធ្វើឲ្យក្រុមអាវែនជឺបានស្គាល់ថាហេតុអ្វីក៏គាត់ផ្ទាល់នេះទទួលបានរហស្សនាមថាអធិរាជគ្រប់គ្រងទឹកដីខេង The Conqueror អប isode មួយនេះគឺចប់ត្រឹមនេះឯងក៏ផ្លេចចុច like និង subscribe បើសិនជាចូលចិត្តយើងជួបគ្នានៅវីដេអូក្រោយទៀត May the force be with you bye